អេចូលវិញ ស្មានថាឋានសួគ៌នៅ ចូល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  ថ្ងៃឯណា អាអូននឹងថតបាក់ឃ្លីបឡាកូនកុំចាញ់បើគ្មានពាក្យសម្ដីពីប៉ាទេកុំចាញ់ពីបន្ទប់ឲ្យសោះកាលណាដែលមានវត្តមានអាអូននឹងហើយដីនេះគឺរៀងក្តៅតិចហើយបាទ កូនណាចាំម៉ាក់យកបាយទៅឲ្យញ៉ាំក្នុងបន្ទប់បើចេញមកហើយកូនធ្វើម៉េចថ្ងៃនេះអត់មានឲ្យចេញសូម្បីតែមកវីដេអូមកកូនខ្ញុំ អត់មានបានវីដេអូដោះដោះស្រោមជើង មកក្នុងនាម BA ធ្វើ មេ BA បានហើយ ខ្ញុំគិតថាមិនធ្វើចឹងដោយសម្ពាធដល់អ៊ីអ៊ីខ្លាំងណាស់បាទយើងចាប់តែជនល្មើសអត់គាត់ចាប់បាត់ហើយគ្នាជនរងគ្រោះទេនេះជនល្មើសជនល្មើសអញ្ចឹងយើងឲ្យជនល្មើសនេះតែឆ្ងាយមកគឺផុតពីប៉ះពាល់ការការងារគ្រួសារយើងហើយ ថតជាប់ទូរស័ព្ទខ្ញុំឯងបានខ្ញុំខ្ញុំអត់ចង់ឃើញមុខអូនណា សុភាពបរិសុភាពនារីដែលមានបញ្ហាឡើងគីឡូខ្លាំងអាចប្រើប្រាស់បានជាមួយនឹង Alpha Fiber សម្រករបស់ម៉ាអ៊ីជាផលិតផលសុទ្ធមកពីប្រទេសកូរ៉េផ្ទាល់តែម្ដងបងប្អូនអាចជឿទុកចិត្តបានហើយជាផលិតផលដែលមានប្រសិទ្ធភាពល្អបំផុតមានការធានារ៉ាប់រងពីក្រុមហ៊ុន Samsung មានការទទួលស្គាល់ដោយក្រសួងខ្មែរនិងកូរ៉េរួចរាល់ហើយតម្លៃវិញត្រឹមតែ50000រៀលតែប៉ុណ្ណោះ គេពីណាផ្ដិតរូបស្អាតស្អាតមែនផ្ដិតឲ្យរូបច័ន្ទឯងមើលរូបស្អាតទុកក្នុងអាវអញ្ចឹងរូបកូនខ្ញុំ បាទ ហើយអាសូរតែគេដឹងលោកអើយកូនខ្ញុំគ្នាដឹងអីទេមើលស្រឡាញ់គេតែ គេឯងសែនពីបាក់ណាស់ទៅហើយ តែខ្ញុំទៅសារបកកាយជ្រាវរូបទៀតណារូប អូតែរូបអញញឹមញឹមហ្មង សោះសោះហ្មងមើល ចាឥឡូវគិតថាមនុស្សដែលយើងស្រឡាញ់យើងយករូបអាក្រក់ៗយកព្រីមទៅអីទៅរូបស្អាតហ្នឹងឯងតែយើងស្អាតដែរណា អីគេកូនប្រុសជួយលក់ប៉ាក្មេកចាក់ធាបងស្រាយាយ និយាយវាអត់ត្រូវកូនប្រុសទៅម៉េច អោនឹង BA កូនប្រុស ខ្ញុំនៅតែថ្ងៃខ្ញុំដកចោលហ្នឹងនេះគេហៅជោគបែកណា បាទ លក្ខណៈហ្នឹងគេហៅបែកហើយមកណែតិច បាទ បងប្អូនមើលមុខមនុស្សបែកមើល បាទ បាទ ពីមុនបែកមែនពីមុនបែកចេះស្រឡាញ់ខ្លួនឯងចេះស្រឡាញ់គេស្រឡាញ់ឯងឥឡូវបែកបែកចិត្តគឺស្រឡាញ់តែម៉ាក់ហើយប៉ាហើយកូនបាទដូចគ្រួសារខ្លួនឯងអញ្ចឹងបែកក្អមអូនហើយ អញអស់និយាយមក តែអត់មានអត់មានក្នុងនេះទេ បងបាត់លុយមែន គេ ណា ពីណាផ្ដិតរូបស្អាតស្អាតមែនផ្ដិតឲ្យរូបច័ន្ទឯងមើលរូបស្អាតទុកក្នុងអាវអញ្ចឹងរូបកូនខ្ញុំ បាទ ហើយអាសូរតែគេដឹងលោកអើយកូនខ្ញុំគ្នាដឹងអីទេមើលសិតតែផ្ដិតរូបកូនខ្ញុំយកដាក់នឹងអាវលៃថាច័ន្ទបាទ គេឯងសែនពីបាក់ណាស់ទៅហើយ តែខ្ញុំទៅសារបកកាយជ្រាវរូបទៀតណា បាទ រូប អូតែរូបអញញឹមញឹមហ្មង សោះសោះហ្មងមើល ចាឥឡូវគិតថាមនុស្សដែលយើងស្រឡាញ់យើងយករូបអាក្រក់ៗយកព្រីមទៅអី បាទ ទៅរូបស្អាតហ្នឹងឯងតែយើងស្អាតដែរណា ព្រិនរូប សំខាន់ចេះថាលើកនេះត្រឹម print រូបណាបង បាទ លើកក្រោយឆាតទៅផ្ទាល់ហ្មង ថាទៅផ្ទាល់ឥឡូវពងស្រាវជ្រាវរ កូ ត់ នខ្ញុំអត់ងាយអត់ងាយតបឆាតទេ អត់បើអត់ឆាតយើងតែប្រែងារ IT ហើយ account បើមានការបញ្ជាពីខ្ញុំកូនខ្ញុំមិនមើលឆាត បាទអូខ្ញុំយកឈ្មោះទៅប្រើស្រាប់ ខ្ញុំទៅសើបង ដុំពេជ្រដុំពេ អី ជ្រ គេកូនប្រុសជួយលក់ប៉ាក្មេកចាក់ធាបងស្រាយាយ និយាយវាអត់ត្រូវកូនប្រុសទៅម៉េច អោនឹង កូ BA នប្រុស ខ្ញុំ បាទ នៅតែថ្ងៃខ្ញុំដកចោលហ្នឹងកូន អត់បានអត់កើតទេបងនិយាយតាមត្រង់បងប្អូនបាទខ្ញុំគឺជាប្រចាំតែម្ដងបាទរាល់ថ្ងៃបើអត់មានទឹកយិនសិនទេគឺពិបាកក្នុងការផ្សាយព័ត៌មានណាបងប្អូនអើយដោយសារតែសុខភាពឥឡូវគឺពីមួយថ្ងៃទៅមួយថ្ងៃដោយសារធ្វើការយប់ហ៎បងប្អូនចឹងអរគុណដល់ក្រុមហ៊ុន MAEE ខ្លាំងមែនទែនដែលបានជួយ sponsor នៅទឹកយិនសិន MAEE នេះសម្រាប់ BA ដែលផ្សព្វផ្សាយធ្វើការផឹកជាប្រចាំខែតែម្ដងបាទ សារៈប្រយោជន៍បាទ សារៈប្រយោជន៍គឺល្អមែនតើបងប្អូនខ្ញុំសូមជម្រាបពីសារៈប្រយោជន៍បន្តិចបាទចំពោះបងប្អូនដែលមានបញ្ហាកាពះពោះវៀនបាទឬក៏គេងបាទយល់សពច្រើនឬក៏គេងបាទមិនសូវលក់គេងមិនសូវស្កប់បាទគឺបងប្អូនអាចធ្វើការផឹកក៏ដូចជាពិសានៅទឹកអាយិនសិនម៉ាក់អ៊ីអ៊ីនេះបានបងប្អូនបាទខ្ញុំធានាតែម្ដងបងប្អូនបាទហូបទៅគឺត្រឹមតែមួយសប្តាហ៍បងប្អូននឹងទទួលបានប្រសិទ្ធភាពល្អខ្លាំងមែនទែនជាពិសេសអ្នកដែលមានកាពះរ៉ាំរ៉ៃបងប្អូនបាទជំងឺកាពះពោះវៀនរ៉ាំរ៉ៃដូចខ្ញុំហ្នឹងគឺពិសាទៅគឺល្អមែនទែនតែម្ដងបងប្អូនបាទ ចាន់អើយចាន់ចាន់ឯងវង្វេងអាហ្នឹងគេហៅថាបើធေါ်គេហៅថាវង្វេង បាទ ចុះមិញលឺសួរតបង បើអ្នក ជូនមកប៉ា បាទ នេះគេហៅចូលបែកណា បាទ លក្ខណៈហ្នឹងគេហៅបែកហើយមកណាតិច បាទទៅបែក ទៅបែកតិចបាទគេហៅបងប្អូនមើលមុខមនុស្សបែកមើល បាទ បាទ ពីមុនបែកមែនពីមុនបែកចេះស្រឡាញ់ខ្លួនឯងចេះស្រឡាញ់គេស្រឡាញ់ឯងឥឡូវបែកបែកចិត្តគឺស្រឡាញ់តែម៉ាក់ហើយប៉ាហើយកូនបាទដូចគ្រួសារខ្លួនឯងអញ្ចឹងបែកអញ្ចឹងគឺបែកទៅយើងដូចម៉ាក់ម្ដាយខ្ញុំគាត់និយាយអញ្ចឹងយើងស្រឡាញ់គេអ្នកខ្ពង់ខ្ពស់យើងក៏ខ្ពង់ខ្ពស់អញ្ចឹងដែរមិនមែនស្រឡាញ់តែហិតកៅណាចាយើងនឹងថាបាទ ឲ្យតបែកទៅបាទ បាទឲ្យតបែកចឹងឯងហើយក្អមអូនហើយ ឲ្យតបែក អូទៀតហើយអញហើយតែបានផ្ទះបាញ់អត់ត្រូវមែន ហើយថ្ងៃនេះគឺលៃថាច័ន្ទប្អូនសវណ្ណរិទ្ធីប្អូនសវណ្ណសុថីគឺថ្ងៃនេះមកចូលរួម live លក់ផលិតផល MyE ដើម្បីបងប្អូនដឹងថាឱកាសចូលឆ្នាំចិននេះមានអីពិសេសហើយបងប្អូនទាំងអស់គ្នាដែលជាវផលិតផល MyE ចាប់ពី2មុខឡើងទៅនឹងទទួលបានអាំងប៉ាវពិសេសមួយបាទចាប់ពី1ដុល្លារទៅដល់200ដុល្លារបងប្អូនកុំភ្លេចរួមទាំងការបញ្ចុះតម្លៃគ្រប់ផលិតផល MyE 10%ទៀតបាទជាវ10%ទៀតបញ្ចុះតម្លៃតែលើកលែងទៅថ្នាំដល់ធ្មេញយិនសិន MyE ទេបងប្អូនទាំងអស់គ្នាជាវទឹកយិនសិន MyE មួយកេះគឺបានអាំងប៉ាវដូចគ្នាបាទមួយកេះបានអាំងប៉ាវហើយរាល់ផលិតផលសម្រស់ដូចខ្ញុំបញ្ជាក់ខាងដើមអញ្ចឹងចាប់ពី2មុខឡើងទៅគឺបានអាំងប៉ាវមួយស្លឹកហើយរាល់ផលិតផលទាំងអស់លក់បញ្ចុះតម្លៃ10%ហ៎ណាបាន បាទបាទ ឱកាសចូលឆ្នាំចិននេះបាទបាទកងស៊ីហ្វាតឆាយ បាទបងប្អូនអរគ្នាដូចប៉ាបាននិយាយមកអញ្ចឹងប៉ារបស់អ៊ីបាននិយាយអញ្ចឹងថាអឺរាល់អតិថិជនរបស់ក្រុមហ៊ុន MyE ទាំងអស់ដែលជាវទឹកយិនសិនក្តីជាវថ្នាំដល់ធ្មេញក្តីនឹងទទួលបានអាំងប៉ាវជាពិសេសកាដូពិសេសពិសេសពីក្រុមហ៊ុន ចាប់ពី1ដុល្លារដល់200 ដុល្លាររហូតដល់200ដុល្លារទាំង មានគ្រប់អាំងប៉ាវ ប៉ានិយាយមិនគឺអញ្ចឹងហើយ នរណានរណាហេងបាន200ទៅ បាទ200ទៅ នរណាថាមិនហេងសោះក៏បាន1ដុល្លារ បាន1ដុល្លារទេបងប្អូនអរគ្នានេះគឺជាសម្ដីពិតរបស់ប៉ាម៉ាក់អ៊ីបាទ តើលុះ ចុចខ្ញុំនិយាយខុសណាបងប៉ាអ៊ីតែថ្ងៃម៉ៃប៉ៃអ៊ី អូ បាទយាយ